ជាមួយនឹងលេខពិចិត្រមកកោធាវចាសូមតែជាជើងទីមួយចាមករងតបក្រោមអ្នកនេះចូលមកដល់គេថាបិទស្ទៀបស្ទុកច្រើនចាចែកតាមមុនបណ្ដាបណ្ដាពីកន្លែងចូលចាលេខពិចិត្រភាក់មួយចាអត់សពូនទឹកមួយពីលេខពិចិត្រចូលមកទៀតបាទមិននេះលើសតាផ្លាច់តាទៅតែច្បាស់ចំកន្លែងណាចាឥឡូវសម្រួលបានទេបាទចាំសូមស្គីបពីទីសិនបាទចាតោះបាទសូមស្គីបពីទីទុកសិនចាឥឡូវមកទស្សនារំភើបយឺតយឺតមិនទេចាំទឹកពីលើឲ្យភ្នាក់ចុះក្រោមបាទចាឥឡូវទស្សនាការប្រកួតឆ្នាំតទៀតចាស្វាគមន៍គ្នាមួយអ្នកមួយWhy is it?
ហើយទុកនេះសម្រាប់បងប្អូនជាជាតិនៃការប្រកួតI'm sorry.
ទូឈ្មោះចៅតើឯកឆាន់ហើយមើលមកទៀតឯកឆាន់ខាងណាសូមអបអរសាទរដែលកោបងគូគូលីពីI'm gonna go to the gym. I'm gonna go to the gym.